ទេអត់មែនអញ្ចឹងណាអត់យល់ដែរហើយមកដេកធ្វើកវ៉ាំវ៉ាំអញ្ចឹងបានឲ្យស៊ីទៅទូទៅគឺទៅចាំកែបហ្នឹងកែបយំពេញពេញស្រែណែមើលទៅដេកដេកលើដើមដូងណាណាបើកែបវិញអត់ចេះខ្វះទេពេញស្រែណាអូយំពងទៅហឹងហើយមកដេកលើដើមដូងអីគេអត់យល់ដែរអើយអញ្ចឹងធ្វើការប្រយ័ត្នហ្នឹងហើយវ៉ាំវ៉ាំអានេះហៅពោះពេកកែបវា slow ទេបងប្អូនហើយណាស៊ូតនេះបងប្អូនអឺពេលយប់ចឹងដើរពាក់ស្បែកជើងពាក់អីផងបើមិនចឹងទេនេះវាមានអាសេរពឹសណាបណ្ដាសត្វវារុស៊ីយប់យប់ចឹងណាបាទចឹងត្រូវតែពាក់ស្បែកជើងពាក់អីត្រឹមត្រូវព្រោះគេអត់លក់មហាត់ប្រានណាចេញមហាត់ប្រានគឺជាប់មួយនេះប្រភេទនេះគឺប្រភេទខ្យងស៊ីដំណាំណាបាទគឺថាឲ្យតែមានដំណាំត្រួយខ្ចីខ្ចីអីគឺគាត់ហូបឆ្ងាញ់ណាចិត្ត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 ព្រឹកឡើងអស់លីងបណ្ដោយបាទបាទធ្វើធ្វើការឃើញនេះនេះលបងក្លែនបាទលបងក្លែននេះគឺគាត់ចូលចិត្តអឺដេកនៅលើលើបាទឥឡូវវាដេកនៅលើដើមដូងបាទដើមដូងនេះធំហ្នឹងអញ្ចឹងអឺវាចូលចិត្តដេកនៅលើដើមដូងអាសំខាន់ណាស់ណាអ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 ាក្លែនដេកលើដើមដូងវាមិនទៅប្រមាណទេតែប្រមាណហ្នឹងណាណាអាលំបើយោនេះវាដេកលើដើមវាដេកលើធាងដូងដែរហើយវាវាខាងក្រោមដីចាប់អង្កែបតែឥឡូវវាវាមកណែណែណែដេកលើធាងដូងហ្នឹងតែពិតជាទូទៅវាដេកវាវានៅខាងក្រោមដីវានៅវាដីចាប់អង្កែបចាប់អីណាតែឥឡូវអត់រស់ស៊ីទៅដឹងមួយនេះនេះអត់រស់ស៊ីទេអត់មែនអញ្ចឹងណាអត់យល់ដែរហើយមកដេកធ្វើកវ៉ាំវ៉ាំអញ្ចឹងបានឲ្យស៊ីជាទូទៅគឺទៅចាំកែបហ្នឹងកែបយំពេញពេញស្រែណែមើលទៅដេកដេកលើដើមដូងណាណាបើកែបវិញអត់ចេះខ្វះទេពេញស្រែណាអូយំពងទៅហឹងហើយមកដេកលើដើមដូងអីគេអត់យល់ដែរអើយអញ្ចឹងធ្វើធ្វើការប្រយ័ត្នហ្នឹងហើយវ៉ាំវ៉ាំអានេះហៅពោះពេកអង្កែបវា slow ទេបងប្អូនហើយណាស៊ូតយ៉ាបើលបងនេះវិញគេដេកលើផ្លែចេកនេះក៏វ៉ាំវ៉ាំរបស់គេបិទភ្នែកអស់ហើយណាបិទភ្នែកបាត់ហើយណាអត់ចេញរោស៊ីទេហើយបើស៊ីឆ្អែតហើយបើសម្បូរសត្វល្អិតតែភ្លៀងអញ្ចឹងណាបងប្អូនអើយដេកមានបើកភ្នែកនេះអានេះថាបកួយណាគួយស្រឡាញ់ណាសត្វទាំងអស់នេះនិយាយចំគួយផ្លែហ្នឹងណាជាពិសេសបកួយវាស៊ីទៅសត្វល្អិតវាជួយបាក់ខានហើយឃើញបងប្អូនមួយចំនួនហ្នឹងគឺទៅវ័យសម្លាប់តាមវិជាតាមអីទៅកំពងអាណិតវាណាបងប្អូនណាតែនេះវិញគឺគេដេកលើផ្លែចេកវ៉ាំតាមមកគេណាអត់បើកភ្នែកទេអឺแล้วក៏វ៉ាំមានបើកភ្នែកណាអត់នេះសត្វនេះដេកលក់ស្រួលរំខានវាណានេះចំណែកមួយនេះវិញនេះអានេះជីចក់បាទគេសោយសក់នៅលើដើមចេកវាអត់ទៅលើផ្ទះជួអាចដាក់ផ្ទះគេទេហ្នឹងល្អអាយ៉ាអានឹងមិនកើតទេអី3 4ក្បាលទេធ្វើអីនេះអេលបលយោអញ្ចឹងតើបានជាលាក់ក្រូចលងរិចអស់លលីងមែនណា បងប្អូនអើយនេះអានឹងធំធំល្អមួយខ្ញុំទៅគេលបាស់គូតឆ្កឹងតែម្ដងណាអានឹងអត់ត្រូវទេមកលួចស៊ីដើមឈើលឹកឈើគេអស់ហើយដំណាំតំណោយគេណាក្រូចកំពុងល្អធំហ្នឹងណាជិតបានផ្លែស៊ីហើយទំបានមួយឆ្នាំកន្លះឥឡូវមកឯណាមកស៊ីលង្រិចចាក់លឹកអស់លេងស៊ីលង្រិចលឹកអស់នេះប្រហែលក្បាលហ្នឹងហើយអូបាយបាយហើយចឹងសំតោមិនទុកទេវើយមួយនេះកូនតឡនតនអានេះកូនតឡនតនគេអង្គុយយ៉ាងសុភាពរៀបសារវាអត់មានរឿងអីចឹងណាតែបើប៉ះពោះវិញស៊ីខ្សែកអាហ្នឹងហើយអត់អីទេព្រោះសន្តិភាពហើយជីវិតវាត្រូវវាវត្តសង្សាររបស់សត្វវាត្រូវចឹងបាទមួយហ្នឹងគេល្បីខ្លាំងអាមួយហ្នឹងណាហើយតាម YouTube Facebook អីហ្នឹងគេបំពងគេអីមកតោសលោកហើយសម្រាប់ខ្ញុំវិញអាណិតគ្នាលោកអើយឥឡូវគេពេញនិយមណាគេមានអាពងគេមានអីបាទតែខ្ញុំវិញនេះតែឃើញអ្នកដើរចិត្តហ្នឹងសុខចិត្តតែកង្ហឹកកង្ហឹកហើយនេះអានេះវាជួយជាកសិករយើងច្រើនណាកុំឲ្យជួយស៊ីសត្វល្អិតជួយអីចឹងទៅរក្សាតុល្យភាពអេកូប្រព័ន្ធអេកូអឺចឹងឲ្យវានៅទៅខ្លះអូបាទនេះធំរបស់គេបងប្អូនអើយអានឹងធំមកនេះបាទអានឹងប៉ះកូនតំណាំកូនបន្លែអីហ្នឹងដាក់ប៉ាច់ប៉ាច់តិចទីអស់ឡើងមិនសល់ទេអត់ហ្នឹងអានឹងគេហៅខ្ចងប៉ុន្តែវាចងថៃចងថៃចងយួនអូទៅទេប៉ុន្តែពីមុនមិនដែលមានទេមានតែខ្ចងហ៊ានឥឡូវខ្ចងហ៊ានអស់លេងវាឃើញអាខ្ចងហ្នឹងអាខ្ចងហ្នឹងលេខ1ខាងស៊ីតំណាំដាំស្បៃអីហ្នឹងផ្លេចមើលអស់មួយរោងប៉តកូនម្ទេសកូនត្រប់កូនតសក់អីហ្នឹងមួយរោងជ្រះឥឡូវ